ឯកឧត្តមបណ្ឌិតវែងសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងឯកឧត្តមអ៊ូចភីអភិបាលខេត្តតាកែវអញ្ជើញចូលរួមអបអរសាទរពិធីបុណ្យដាលានស្ថិតនៅក្នុងភូមិខ្លាកូនឃុំពុទ្ធសរស្រុកបាទីខេត្តតាកែវឯកឧត្តមបណ្ឌិតវែងសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងឯកឧត្តមលោកជំទាវប្រតិភូអមដំណើរនៅរសៀលថ្ងៃពុធ5កើតខែមិញឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី29ខែមករាឆ្នាំ2020អាយដាមអ៊ូចភីអភិបាលនៃគណៈអភិបាលខេត្តតាកែវព្រមទាំងលោកស្រីប្រធានអនុប្រធានមន្ត្រីអង្គភាពជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនិងប្រជាពលរដ្ឋជាច្រើនកុះកបានអញ្ជើញចូលរួមអបអរសាទរពិធីបុណ្យដាលានដែលត្រូវបានរៀបចំធ្វើឡើងនៅភូមិខ្លាកូនឃុំពុតសរស្រុកបាទីខេត្តតាកែវអាយដាមអ៊ូចភីអភិបាលខេត្តតាកែវបានមានប្រសាសន៍ថាបុណ្យដាលានគឺជាបុណ្យមួយដែលប្រជាពលរដ្ឋខ្មែរតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំបន្ទាប់ពីប្រមូលផលច្រូតកាត់រួចហើយក្នុងគោលបំណងរំលឹកដល់គុណទឹកដីនិងអាកាសធាតុដែលបានអនុគ្រោះដល់ការបង្កបង្កើនផលឲ្យទទួលទិន្នផលដោយអភិរក្សបាននៅប្រពៃណីទំនៀមទម្លាប់ជំនឿតាំងពីបព្វបុរសរហូតមកដល់ពេលនេះប្រជាពលរដ្ឋនៅតែថែរក្សានិងរៀបចំពិធីបុណ្យដាលានឬឲ្យឈ្មោះម្យ៉ាងទៀតថាបុណ្យពូនភ្នំស្រូវជារៀងរាល់ឆ្នាំបន្ទាប់ពីបញ្ចប់ការប្រមូលផលច្រូតកាត់